លោកអ្នកនាងស្ដាប់ជាទីមេត្រីបច្ចុប្បន្នស្ថានភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាក៏ដូចជាបណ្ដាប្រទេសជាច្រើននៅលើពិភពលោកកំពុងតែមានសន្ទុះខ្លាំងក្លាហើយចំនួនអ្នកឆ្លងត្រូវបានរកឃើញជាបន្តបន្ទាប់រីឯអ្នកស្លាប់បាត់បង់ជីវិតក៏មានច្រើនគួរឲ្យព្រួយបារម្ភផងដែរស្របពេលដែលស្ថានភាពនៃការរាតត្បាតវីរុស COVID មិនទាន់ធូរស្បើយនៅឡើយនិងបើទោះបីជាវ៉ាក់សាំងគឺជាឧបករណ៍ដែលអាចជួយកាត់បន្ថយនៅការឈឺធ្ងន់ធ្ងរត្រូវសម្រាកនៅមន្ទីរពេទ្យនិងកាត់បន្ថយអត្រាស្លាប់ក្តីក៏ក្រសួងសុខាភិបាលនៅតែក្រើនរំលឹកដល់ប្រជាពលរដ្ឋអំពីការអនុវត្តវិធានការការពារខ្លួនពិសេសការពារពីមេរោគ Delta ដោយហេតុថាតាមរយៈការធ្វើតេស្តលើពលករចំណាក់ស្រុកត្រឡប់មកពីប្រទេសថៃឃើញថាមានការនាំចូលនូវជំងឺ COVID-19 បំលែងថ្មីប្រភេទ Delta ច្រើនករណីហើយតាមការដកពិសោធន៍ការចម្លងនៃវីរុសនេះនៅប្រទេសមួយចំនួនមានភាពសាហាវជាងវីរុស COVID-19 បំលែងមុនប្រហែលដល់ទៅ15ដងខ្លាំងជាងការចម្លងពីពេលកន្លងទៅតទៅនេះសំលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាស្ដីពីបញ្ហានេះដូចតទៅលោកនាងស្ដាប់ជាទីមេត្រីលទ្ធផលស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្របានឲ្យដឹងថាការរីករាលដាលនៃជំងឺ COVID-19 បណ្ដាលមកពីកង្វះខាតក្នុងការអនុវត្តវិធានការការពារខ្លួនឲ្យបានត្រឹមត្រូវនិងដោយម៉ត់ចត់ជាពិសេសហានិភ័យខ្ពស់នៅពេលដែលបុគ្គលចល័តធ្វើដំណើរចេញពីផ្ទះពីកន្លែងមួយទៅកន្លែងមួយដោយភ្លេចអនុវត្តវិធានការការពារខ្លួនឬអនុវត្តមិនបានខ្ជាប់ខ្ជួននឹងគុតមុតនៅវិធានការទាំងនោះលោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងសុខាភិបាលមានប្រសាសន៍ថាបច្ចុប្បន្នកម្ពុជាកំពុងស្ថិតនៅខ្សែបន្ទាត់ក្រហមនៃជំងឺ COVID-19 តែកម្ពុជានៅមានឱកាសក្នុងការកែប្រែវិបត្តិដ៏កាចសាហាវនេះឲ្យវិលទៅរកភាពល្អប្រសើរវិញតាមរយៈការចូលរួមចំណែកពីប្រជាពលរដ្ឋទាំងអស់ក្នុងការអនុវត្តវិធានសុខាភិបាលក៏ដូចជាវិធានការរបស់ប្រមុខរាជរដ្ឋាភិបាលឲ្យបានត្រឹមត្រូវនិងម៉ត់ចត់ជាទីបំផុតជាពិសេសការទៅទទួលវ៉ាក់សាំង COVID-19 តាមការណែនាំរបស់អាជ្ញាធរមូលដ្ឋានឥឡូវនឹងស្ទាំងតែឈានផុតបន្ទាត់ក្រហមហើយណាអញ្ចឹងយើងអត់ចង់ឲ្យបងប្អូនទាំងអស់ស្ថានភាពនៃការវាយលុករបស់ COVID-19 នេះលើសពីបន្ទាត់ក្រហមរបស់យើងទេហើយតើកាលណាលើសពីបន្ទាត់ក្រហមហើយបងប្អូនប្របាក់ណាអានឹងចូលទៅនៅអីចូលទៅដល់គេហៅការរៀបត្បាតត្រង់ត្រីធំនៅក្នុងសហគមន៍របស់យើងហើយបើសិនជារៀបត្បាតត្រង់ត្រីធំនៅក្នុងសហគមន៍របស់យើងមូលដ្ឋានសុខាភិបាលសាធារណៈមន្ទីរពេទ្យត្រូវតែហួសពីសមត្ថភាពហើយអញ្ចឹងការផ្លាប់បាត់បង់ជីវិតក៏ត្រូវច្រើនហើយបងប្អូនក៏ពិបាកនៅក្នុងការប្រកបរបររកស៊ីទទួលទានចា៎ដោយសារកាលណាវាយលុកខ្លាំងចាំបាច់ទៅធ្វើម៉េចត្រូវបាត់ទៀតហើយត្រូវបាត់កន្លែងណាមួយបាត់ធ្វើម៉េចបាត់ធ្វើម៉េចដើម្បីទប់ធ្វើម៉េចកុំឲ្យអាវីរុសនោះវាឆ្លងតទៅទៀតលោកជំទាវវិជ្ជាបណ្ឌិតបន្តថានៅក្នុងកលតិសៈនេះប្រជាពលរដ្ឋនៅមានឱកាសនៅឡើយប្រសិនបើបុគ្គលគ្រប់រូបចាប់ផ្ដើមធ្វើសកម្មភាពរួមគ្នាដោយយកចិត្តទុកដាក់ទៅលើវិធានការការពារដើម្បីកុំឲ្យមេរោគ COVID-19 ឆ្លងចូលទៅក្នុងសរីរាង្គកាយរបស់ខ្លួននិងនាំយកមេរោគទៅចម្លងដល់ក្រុមគ្រួសារបន្តទៀតអញ្ចឹងផលប៉ះពាល់វាធំណាស់ប៉ះទាំងសេដ្ឋកិច្ចគ្រួសារក៏ដូចជាសេដ្ឋកិច្ចប្រទេសជាតិរបស់យើងហើយបញ្ហាធំគឺប៉ះពាល់ទៅដល់សុខភាពរបស់បងប្អូនហើយការស្លាប់បាត់បង់ជីវិតនឹងមានកំណើនកើនឡើងជាលំដាប់ប្រសិនបើយើងមិនខិតខំនៅពេលនេះទាំងអស់គ្នាទៅនោះចា៎ហើយជាពិសេសបុគ្គលខ្ញុំសូមរំលឹកទៀតគឺបុគ្គលត្រូវតែចូលរួមឲ្យបានយ៉ាងសកម្មជាទីបំផុតនៅក្នុងដំណាក់កាលនេះដើម្បីជៀសផុតពីការវាយលុកនៃវីរុស COVID-19 ចា៎លោកជំទាវវិជ្ជាបណ្ឌិតអាវ៉ាន់ឌិនមានប្រសាសន៍ថារហូតមកដល់ពេលនេះវីរុសបំលែងថ្មី B.1.1.7 ហៅថា Alpha ដែលពិភពលោកមានការព្រួយបារម្ភខ្លាំងត្រូវបានគេរកឃើញនៅបណ្ដាប្រទេសចំនួន10ហើយនៅក្នុងតំបន់អាស៊ានមានដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីថៃប្រទេសវៀតណាមនិងបណ្ដាប្រទេសមួយចំនួនទៀតនៅលើពិភពលោករួមទាំងកម្ពុជាដែលប្រភេទវីរុសនេះបាននឹងកំពុងចរាចរយ៉ាងសកម្មដែលបណ្ដាលឲ្យមានការកើនឡើងករណីឆ្លងជារៀងរាល់ថ្ងៃលោកជំទាវវិជ្ជាបណ្ឌិតអាវ៉ាន់ឌិនមានប្រសាសន៍បញ្ជាក់ទៀតថាបច្ចុប្បន្ននៅប្រទេសកម្ពុជាបានរកឃើញជាបណ្ដាបណ្ដា
នៅពពួកបំលែងថ្មីដែលគេហៅថា Delta ជាពពួក B1617.2 ដែលរកឃើញនៅក្នុងចំណោមអ្នកធ្វើដំណើរពីប្រទេសថៃចូលមកក្នុងព្រះរាជាណាចក្រកម្ពុជាតាមច្រកព្រំដែនអន្តរជាតិកម្ពុជាថៃលោកជំទាវវិជ្ជបណ្ឌិតមានប្រសាសន៍បញ្ជាក់ហើយបញ្ជាក់ទៀតឲ្យបងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសត្រូវតែយកចិត្តទុកដាក់ចូលរួមអនុវត្តនិងទប់ស្កាត់ការចម្លងវីរុសកូវីដទាំងអស់គ្នាដើម្បីកុំឲ្យយើងទាំងអស់គ្នានេះឆ្លងហួសពីបន្ទាត់ក្រហមនេះទាំងអស់គ្នាគឺមានឱកាសនៅឡើយទេនៅក្នុងការចាប់ផ្ដើមគិតគូរឡើងវិញហើយជាពិសេសគឺបុគ្គលគ្រប់រូបនេះត្រូវតែគិតថាខ្លួនក៏មានកាតព្វកិច្ចភារកិច្ចនៅក្នុងការចូលរួមចំណែកទប់ស្កាត់កុំឲ្យការចម្លងវីរុស COVID-19 នេះវារីករាលដាលបន្តទៅទៀតហើយអ្វីដែលសំខាន់នោះសូមឲ្យគ្រួសារនីមួយៗធ្វើម៉េចគ្រួសារនីមួយៗឲ្យមានសុវត្ថិភាពដើម្បីឲ្យគ្រួសារមានសុវត្ថិភាពគ្រួសារនីមួយៗមិនឆ្លងមានន័យថាមនុស្សដែលរស់នៅក្នុងគ្រួសារហ្នឹងគាត់ត្រូវចេះអនុវត្តនៅវិធានការពារហើយវិធានការពារដែលល្អប្រសើរមែនទែនគឺអត់លើសអីក្រៅពី3ការពារនិង3គុំទេពីព្រោះវិទ្យាសាស្ត្រគេបានធ្វើការសិក្សាហើយបើសិនមកបុគ្គលអនុវត្តនៅវិធានការនេះបានខ្ជាប់ខ្ជួនការចម្លងគឺទៀបមែនតើលោកនាងស្ដាប់ជាទីមេត្រីដើម្បីបង្ការការពារកុំឲ្យមានការរីករាលដាលពពួកប្រភេទបំលែងថ្មីឬក៏ប្រភេទថ្មីមួយផ្សេងបន្តបន្ទាប់ទៀតដែលទើបរកឃើញលោកជំទាវវិជ្ជាបណ្ឌិតបន្តអំពាវនាវយ៉ាងទទូចដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបន្តការពារខ្លួនហើយកុំភ្លេចខ្លួនឲ្យសោះដោយត្រូវចេះផ្លាស់ប្ដូរទម្លាប់រស់នៅរបស់ខ្លួនឲ្យស្របតាមពាក្យស្លោកដែលថារៀនរស់នៅធម្មតាជាមួយវីរុស COVID-19 តាមបែបកន្លងថ្មីក្នុងបរិបទប្រយុទ្ធនឹងជំងឺ COVID-19 សម្ដៅកាត់ផ្ដាច់នៅខ្សែចម្លងនៃវីរុស COVID-19 ក្នុងប្រទេសកម្ពុជាពិសេសឆ្លងផុតពីបន្ទាត់ក្រហមខ្ញុំសូមធ្វើការអំពាវនាវដល់ទទូចទៅដល់បងប្អូនប្រជាពលរដ្ឋទោះបីជាបងប្អូនបានចាក់វ៉ាក់សាំងរួចហើយក៏ដោយសូមឲ្យយកចិត្តទុកដាក់ខ្ពស់ក្នុងការបន្តអនុវត្តនៅវិធានការការពារខ្លួនអានឹងជាការចាំបាច់ណាយើងត្រូវគិតថានៅក្នុងដំណាក់កាលនេះយើងឃើញហើយតាមរបាយការណ៍ដែលក្រសួងសុខាភិបាលចេញផ្សាយជារៀងរាល់ថ្ងៃនេះករណីឈឺក៏រាប់រយហើយថ្ងៃខ្លះក៏ក្បែរពាន់ជិតពាន់អីចឹងទៅចា៎ហើយអ្នកស្លាប់ក៏យើងឃើញថាកើនឡើងជាលំដាប់រហូតដល់ថ្ងៃណានោះមានតដល់30អ្នកជាងក៏មានដែរអញ្ចឹងនេះឆ្លុះបញ្ចាំងឲ្យឃើញថាស្ថានភាពនៃការឆ្លងរីករាលដាលនេះវាមានសភាពមួយដែលខ្លួនខ្ញុំផ្ទាល់មានការព្រួយបារម្ភខ្លាំងមែនទែនចា៎ហើយខ្ញុំអាចនិយាយបានថាស្ថានភាពនេះគឺជាស្ថានភាពដែលយើងកំពុងតែថត់មកដល់បន្ទាត់ក្រហមហើយយើងដឹងហើយថាការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់គឺដើរតួនាទីសំខាន់ណាស់ដើម្បីការពារបុគ្គលខ្លួនឯងក្រុមគ្រួសារសហគមន៍របស់ខ្លួននិងអ្នកដទៃឲ្យបានរស់នៅប្រកបដោយសុវត្ថិភាពមានន័យថាប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តនៅវិធានការ3ការពារនិង3គុំលោកសារិនសារាវុធនៅរាជធានីភ្នំពេញបានឲ្យដឹងថាប្រជាពលរដ្ឋនៅតំបន់លោកនៅតែមានការប្រុងប្រយ័ត្នព្រោះយើងមិនដឹងថាមេរោគនេះឋិតនៅទីណាឲ្យពិតប្រាកដនោះទេការពារច្រើនគេមួយមួយគេមិនចង់ហ៊ានចេញផ្ទះគេនៅតែក្នុងផ្ទះស្ងំដូចគ្នាដូចតែខ្ញុំក៏នៅក្នុងផ្ទះស្ងំទៅអត់សុខមិនក៏ទ្រាំទៅអាហ្នឹងធ្វើមិនគេយើងចេញទៅយើងខ្លាចឆ្លងអាហ្នឹងបាទខ្ញុំទៅក៏យកអាហ្នឹងមកឲ្យយើងកំណត់ចិត្តគ្នាចម្ងាយ2ម៉ែត្រអីយ៉ាងណាណាអាហ្នឹងហើយយើងកំណត់ទៅជួបជុំគ្នាថាចាប់ពី5 6នាក់ឡើងទៅវាយើងអាចមានអាចឆ្លងជំងឺហ្នឹងមកដែរអាហ្នឹងយើងប្រយ័ត្នយើងខ្លួនទៅបើខ្ញុំក៏ប្រយ័ត្នគេក៏ប្រយ័ត្នទៅវាក៏មិនទៅបានឆ្លងបានផ្ដាំផ្ញើគាត់ឃ្លាតពីគ្នាចម្ងាយ2ម៉ែត្រចឹងទៅកុំជួបជុំគ្នាច្រើនពេកអាហ្នឹងវាមានបញ្ហាសារហ្នឹងណាហើយអាការយើងទៅក្រៅទៅដើរលេងឯងផឹកស៊ីជាមួយមិត្តភក្តិហ្នឹងក៏អាចដែរអាហ្នឹងរីឯប្រជាពលរដ្ឋនៅខេត្តកំពង់ចាមវិញលោកស្រីសុផារ័ត្នបានលើកឡើងដែរថាតកតងពីបញ្ហាជំងឺ COVID-19 ឃើញថាប្រជាពលរដ្ឋមានការយល់ដឹងច្រើនដោយសារអាជ្ញាធរខេត្តមានការផ្សព្វផ្សាយតាមឃោសនាសព្ទដោយប្រើម៉ូតូកង់3នៅតាមភូមិខណៈដែលមួយរយៈនេះការផ្ទុះនៅក្នុងសហគមន៍មានចំនួនច្រើនធ្វើឲ្យពួកគាត់ភ័យខ្លាចទៅជាការការពារកាន់តែខ្លាំងបន្ថែមទៀតតាមប្រព័ន្ធនឹង COVID-19 ហើយជាពិសេសមេរោគបំលែងថ្មីណាសម្រាប់ខ្ញុំការការពារគឺអនុវត្តតាមវិធានរបស់ក្រសួងសុខាភិបាល
គឺ3ការពារ3កុំហើយនឹង2ចូលរួមហ្នឹងគឺត្រូវតែអនុវត្តជាប្រចាំមកទោះបីជាខ្ញុំបានចាក់វ៉ាក់សាំងហើយក៏ដោយហើយមួយវិញទៀតបើសិនជាអត់ចាំបាច់គឺខ្ញុំអត់ចេញពីផ្ទះហើយលើកឡើងតែមានករណីចាំបាច់គឺក៏ត្រូវទៅធ្វើការងារអីចឹងលោកអ្នកនាងស្ដាប់ជាទីមេត្រីក្រសួងសុខាភិបាលតែងតែក្រានរំលឹកទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់មិនត្រូវមើលស្រាលលើលទ្ធភាពចម្លងរហ័សនិងភាពសាហាវធ្ងន់ធ្ងរបណ្ដាលមកពីការវាយលុកនៃជំងឺ COVID-19 លើសរីរាង្គមនុស្សយើងនោះឡើយខណៈដែលសភាពចម្លងខ្លាំងក្លានិងភាពធ្ងន់ធ្ងរនៃជំងឺនេះអាចកើតមានឡើងនៅក្នុងប្រទេសរបស់យើងគ្រប់ពេលវេលាគ្រប់កាលៈទេសៈនិងគ្រប់ទីកន្លែងប្រសិនបើបុគ្គលមិនបានការពារខ្លួនត្រឹមត្រូវទេនោះបន្ថែមពីនេះទៀតត្រូវរួមគ្នាអនុវត្តឲ្យបានខ្ជាប់ខ្ជួនជានិច្ចនៅវិធានការការពារខ្លួនសាមញ្ញៗនិងត្រូវបន្តប្រុងប្រយ័ត្នផ្ទាល់ខ្លួនពីការឆ្លងជំងឺ COVID-19 ដោយអនុវត្តឲ្យបាននៅវិធានការ3កុំនិង3ការពាររួមជាមួយនឹងការចាក់វ៉ាក់សាំង COVID ដើម្បីបង្ការការពារកុំឲ្យសហគមន៍របស់យើងឆ្លងវីរុស COVID-19 បំលែងខ្លួនថ្មីនេះបាននាងខ្ញុំហៀងគុន្ធាវិទ្យុជាតិកម្ពុជា